កៃដេកមិននាំមកជួយទស្សនាដោយបាទដឹកទីទៅកំបាកាសូវស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបត់ទៅមកចាក់សត្រីចាំមានសក្តីសក្តីមកចាក់សត្រីប្រើគ្រីមឌីអូលួយខ្ញុំខ្ញុំវាយកលុយទៅអស់ទៀតអើយខ្ញុំមកខ្ញុំហេតុអីក៏កម្មយ៉ាងនេះអស់អលីងមានសល់អីទៀតទេអើយអើយអលីងអើយកូនចង្រៃជំរាបសួរបងស្រីអូចាជំរាបសួរបាទបាទចាជំរាបសួរបងអត់ទុនទេបងខ្ញុំបានលីដំណឹងមកថាអ្នកបងដឹងពីប្រពន្ធខ្ញុំគេឈ្មោះចារីដែលកាលពី30ឆ្នាំមុននាងធ្លាប់បានរស់នៅទីនេះតើអ្នកបងមានចាំបានទេអូខ្ញុំដូចជាអ្នកចារីចារីមួយណាដែរទៅនេះដងរូបនេះបាទអូខ្ញុំនឹកឃើញហើយណែការដែលគេជំនាញនោះនាងក៏បានមកស្នាក់នៅផ្ទះរបស់ខ្ញុំពីរបីថ្ងៃដែរប៉ុន្តែនាងទៅតែឆោតទៅលីហើយនាងក៏បានមកស្នាក់នៅផ្ទះរបស់ខ្ញុំបានពីរបីថ្ងៃដែរប៉ុន្មានណាបងចាអូហើយចុះនៅតានាងនៅទីណានេះខ
ខ្ញុំអរគុណខ្ញុំបងខ្ញុំសង្ឃឹមថានឹងបានជួយបងខ្ញុំគ្រប់ពេលចាហើយនេះគឺជាមកបានរបស់ខ្ញុំបើសិនជាបានមិនសូមជួយប្រាប់ខ្ញុំផងចាចាចាមួយទីចារីទោះបីយ៉ាងណាក៏ដោយបងបញ្ញាថានឹងតាមរកអូនទៅតែគ្នាអឺអញ្ចឹងខ្ញុំសុំនិយាយសិនណាចាចាសុំជើងអើកូនឆ្លងអានេះពូចង់ដៃណាអឺឡើងយទេអឺអញ្ចឹងខ្ញុំនិយាយសិនហើយនេះហើយចាចាសុំជើងអូននៅចាំផ្ទះទឹកមួយបាទស្គាល់អង្គស្គាល់ផ្ទះមីភូមិនៅទីមួយគឺនៅផ្លូវលំខាងឆ្វេងដៃនោះហើយផ្ទះដំបងគេល្អហ្នឹងនៅខាងឆ្វេងដៃនេះអញ្ចឹងគូអរគុណហើយណាជិះលបបានជំរាបសួរបាទបាទជិះលបសួរលបអូនចុះបងអូនជិះនៅណាគេហើយមកមានការអីដែរអឺលបងគឺខ្ញុំមកពីភ្នំពេញអូនណានិយាយអញ្ចឹងលបងគឺជាមីភូមិនៅភូមិនេះមែនទេបានត្រូវហើយអញ្ចឹងលបងមានស្គាល់ពូជីនមីងថោដែរទេបានមកជុំខ្លាំងម្ល៉េះហ្នឹងណាបងតាមមានអ្នកណាមានទឹកដោះឲ្យកូនបើកដែរទេខ្ញុំអត់មានទឹកដោះឲ្យកូនបើកទេសូមជួយកូនខ្ញុំផងអាមិនអីទេប្រពន្ធខ្ញុំទៅមិនឆ្លងទៅអញ្ចឹងជួយក្មេងនេះទៅផ្ទះខ្ញុំទៅរត់ទៅចាចាច្បាស់ទៅហើយចាប់ទៅលឿនលឿនពូជីងមីងធោអខ្ញុំស្គាល់លោកប្អូនក៏ប៉ុន្តែលបងហើយតើពួកគាត់ទាំងពីរនៅរត់ទីលបងគឺថាគាត់ត្រូវពួកខ្មែរក្រហមយកទៅសម្លាប់អស់ទៅហើយកាលនោះខ្ញុំដូចជាចាំថាគាត់មានកូនស្រីម្នាក់ឈ្មោះចរៃលោកកៃណ៎ប្រមិសមាជិកគ្រួសារប្រមាណអ្នកដែរទៅ